ហ្នឹងហើយពុកម៉ែបងប្អូនជួបប្រទះបញ្ហាទូរស័ព្ទជាប់ Google account ពិបាកដោះស្រាយមែនទេឥឡូវពុកម៉ែបងប្អូនឈប់ព្រួយបារម្ភទៅឥឡូវយើងទៅទស្សនាអំពីវីដេអូដោះទាំងអស់គ្នាហ្នឹងហើយពុកម៉ែបងប្អូនដើម្បីចូលទៅ browser របស់ទូរស័ព្ទនេះគឺយើងត្រូវធ្វើការដាក់ SIM មួយដែលមាន lock pin code ពុកម៉ែបងប្អូនពេលដែលយើងប្រើប្រាស់ដែលមាន SIM lock pin code អញ្ចឹងពុកម៉ែបងប្អូនដាក់ចូលទៅវានឹងចេញដូចនៅក្នុងវីដេអូនេះពុកម៉ែបងប្អូននេះពេលដែលចេញដូចក្នុងវីដេអូនេះពុកម៉ែបងប្អូនធ្វើការដោះ SIM ចេញទៅអត់អីទេណាធ្វើការដោះ SIM ទៅយើងចុច volume power អញ្ចឹងមកវាចេញអញ្ចឹងយើងយកកន្លែងតែហ្នឹងមកពុកម៉ែបងប្អូនយើងយកកន្លែងតែហ្នឹងមកឆោតឡើងលើអញ្ចឹងហើយបន្តមកគឺយើងវាយលេខប្រមាណក៏បានណាថងនេះពុកម៉ែបងប្អូនហើយ send message មកយើងធ្វើការ send message ហើយគឺយើងវាយកន្លែងនេះពុកម៉ែបងប្អូនយើងវាយដូចតែមុនអញ្ចឹងគឺយើងវាយ youtube.com នេះវាយដូចនៅក្នុងវីដេអូហ្នឹងមកបន្តមកគឺចេញបែបនេះពុកម៉ែបងប្អូនពេលដែលវាចេញបែបនេះហើយគឺយើងចុចយកកន្លែងសញ្ញាព្រួញរង្វង់ហ្នឹងមកវាចេញអញ្ចឹងយើងចុចលើ YouTube ហ្នឹងមកពេលដែលយើងចុចលើ YouTube អញ្ចឹងគឺវាចេញទៅដល់ YouTube ហ្នឹងពុកម៉ែបងប្អូនបន្តមកគឺយើងយកកន្លែងនេះពុកម៉ែបងប្អូនយើងយកកន្លែងហ្នឹងមកហើយយើងយកកន្លែងនេះទៀតមកបន្តមកគឺយើងខាងក្រោមគេនេះបន្តមកគឺយើងយកអានេះពុកម៉ែបងប្អូនពេលដែលវាចេញពេលដែលយើងយកអញ្ចឹងហើយគឺវាចេញនេះច្រោមអ្វីដែលយើងចង់បានគឺយកកន្លែងហ្នឹងបន្តមកពុកម៉ែបងប្អូនវាយ website មួយពុកម៉ែបងប្អូននេះ website ដែលខ្ញុំវាយហ្នឹងគឺខ្ញុំដាក់អក្សរនៅលើហ្នឹងណាពុកម៉ែបងប្អូនដើម្បីឲ្យពុកម៉ែបងប្អូនមានភាពងាយស្រួលពេលដែលវាយ website ហ្នឹងហើយគឺយើងចុចចូលមកពេលដែលយើងធ្វើការចុចចូលមកហើយគឺវាចេញបែបនេះពុកម៉ែបងប្អូនណាហើយយើងចូល setting មកពេលដែលយើងចូល setting ហើយគឺវាចេញដល់ setting ហើយមកឥឡូវយើងទៅមើលវាមាន version ប្រហែលពុកម៉ែបងប្អូននេះ version 14 Vivo Y17s version 14អ្វីដែលយើងត្រូវធ្វើបន្តទៀតគឺយើងចូលទៅរកកម្មវិធី format វាពុកម៉ែបងប្អូនវាមាន version ខ្លះយើងអាចធ្វើការ format វាបានដែរអាហ្នឹងពេលដែលយើង format ហើយយើងចាក់ lock sim ទៅគឺអូ lock code ទៅគឺបានយកតែម្ដងមកឥឡូវយើងសាកចូលទៅ format វានេះអូពុកម៉ែបងប្អូនណាអញ្ចឹងវា format អត់បានទេយើងមានមកវិធីទៀតយើងចូលទៅរក easy touch ពុកម៉ែបងប្អូន easy នេះ easy touch ណាបន្តមកគឺយើងធ្វើការបើក easy touch បន្តមកគឺយើងយកកន្លែងនេះបន្តមកគឺយើង add ពុកម៉ែបងប្អូន add រកអានេះសម្រាប់ពុកម៉ែបងប្អូនមិនបាច់ add ក៏បានដែរគោប៉ុន្តែខ្ញុំចង់ add ដើម្បីឲ្យមានភាពងាយស្រួលណាខ្ញុំមក add ក្រុមចូលមួយហើយបន្តទៀតគឺយើងធ្វើការ add e-share ពុកម៉ែបងប្អូនកម្មវិធីយើងសម្រាប់យើង transfer ពីទូរស័ព្ទមួយទៅទូរស័ព្ទមួយនេះ e-share ណាយើងដក Facebook អីហ្នឹងគឺមិនសំខាន់ទេគឺយើងធ្វើការដកចេញមកហើយនេះពុកម៉ែបងប្អូនពេលដែលយើង add ហើយគឺវាចេញបែបនេះយើងបើកចុចចូល e-share តាមហ្នឹងមកយើងក្រេសដើម្បីឲ្យវាដំណើរការមកយើងយក clone phone ពុកម៉ែបងប្អូនហើយយើងយកអានេះសម្រាប់ទូរស័ព្ទថ្មីហើយយើង e-share ហ្នឹងគឺយើងអាច download គ្រប់ទូរស័ព្ទណាគឺនៅក្នុង App Store ពុកម៉ែបងប្អូនគឺនៅក្នុង Play Store ក៏មាន App Store ក៏មានដែរតែឥឡូវខ្ញុំប្រើ Android ដូចគ្នាចុះគឺនៅក្នុង App Store នេះគឺ e-share ដែលខ្ញុំបាន down ហើយសម្រាប់ពុកម៉ែបងប្អូនដែលអត់ទាន់បាន down ពុកម៉ែបងប្អូន down មកប្រើមកអត់អីអាហ្នឹងណាហើយបន្តមកគឺយើងយកអាហ្នឹង clone phone ដែរគឺយើងយក clone វាមកគឺយើងយកតាមហ្នឹងមកបន្តមកគឺយើងយកខាងនេះមកបន្តមកគឺយើងយកអាទូរស័ព្ទដែលជាប់ហ្នឹងយកទៅ scan ពុកម៉ែបងប្អូនគឺ scan មកនេះគឺវាចេញបែបនេះហើយអ្វីដែលយើងត្រូវធ្វើបន្តទៅទៀតពុកម៉ែបងប្អូនគឺយើងត្រូវ clone app មួយដើម្បីចូលទៅក្នុងទូរស័ព្ទថ្មីណាឥឡូវយើងធ្វើការដកក្រេះអស់យើងអត់ត្រូវការយកអីទេនេះយើងត្រូវការយកតែកម្មវិធីមួយនេះពុកម៉ែបងប្អូនពេលដែលយើងយកកម្មវិធីមួយហ្នឹងហើយយើងធ្វើការ nick មក start clone ណាពេលនេះវានឹងធ្វើការ clone ពីទូរស័ព្ទមួយទៅទូរស័ព្ទមួយនេះឥឡូវកម្មវិធីនេះវាលឿនដែរពុកម៉ែបងប្អូនអត់យូរទេណាឥឡូវយើងចុចនេះឃើញហើយខ្ញុំចង់បញ្ជាក់កន្លែងហ្នឹងតិចបើសិនជាពុកម៉ែបងប្អូនអត់យកកន្លែងហ្នឹងទេកន្លែងហ្នឹងវាពិបាកចុចដែរណាកន្លែង e-share ហ្នឹងនេះយើងចុចចូលដល់នេះទៀតហ្នឹងហើយបន្តមកគឺយើងបើកកម្មវិធីដែលយើងបាន clone មកបាញ់មិញពុកម៉ែបងប្អូនគឺយើងធ្វើការ start មកហើយយើងធ្វើការរងចាំដើម្បីឲ្យកម្មវិធីហ្នឹងដើរពេញលេញគឺយើងធ្វើការរងចាំសិនមកហើយបន្តមកគឺយើងទៅធ្វើជំហានបន្ទាប់ទាំងអស់គ្នានេះពុកម៉ែបងប្អូនពេលដែលវាចាញ់ហើយគឺយើងយកកន្លែងនេះពុកម៉ែបងប្អូននេះយកកន្លែងនេះមកហើយសម្រាប់វីដេអូអំពីរបៀបដោះនេះនៅក្នុងវីដេអូមុនក៏មានដែរពុកម៉ែបងប្អូនគឺនេះពុកម៉ែបងប្អូនគឺវាចាញ់បែបនេះដល់មកយើងចុច nick បន្តទៀត skip ណាយើងចុចទៅតាមវាមកពុកម៉ែបងចុចទៅតាមវីដេអូហ្នឹងមកគឺបានហើយសម្រាប់ពុកម៉ែបងប្អូនដែលអត់ទាន់បានទស្សនាវីដេអូដែលមុនពុកម៉ែបងប្អូនប្រហែលជាអាចនៅភាំងអញ្ចឹងពុកម៉ែបងប្អូនទស្សនាវីដេអូហ្នឹងម្ដងទៀតមកគឺនឹងអាចធ្វើបានដែរពុកម៉ែបងប្អូនសម្រាប់ Vivo គឺវិធីនេះគឺដោះបានច្រើនពុកម៉ែបងប្អូនបានច្រើន model មែនតើសម្រាប់វិធីមួយនេះអ្វីដែលយើងត្រូវ
ការនោះគឺធ្វើមិនចូលក្នុង browser ឲ្យបានបន្ទាប់មកគឺយើងមានទូរស័ព្ទមួយទៀតយើង clone app ហ្នឹងមកនេះឥឡូវយើងបានប៉ុណ្ណឹងហើយយើងចូលទៅទូរស័ព្ទចាស់របស់យើងចូលកន្លែង search Google មកយើងវាយ set up my device ណា set up my device ពុកម៉ែបងប្អូនដាក់ចូលលើហ្នឹងហើយសំខាន់ណាស់ពុកម៉ែបងប្អូននឹងងាយស្រួលក្នុងការមើលនេះបន្ទាប់មកគឺយើងចុច nick អញ្ចឹងមកនេះគឺវាស្គាល់គ្នាពុកម៉ែបងប្អូនយើងចុច nick បន្តទៅទៀតចុច copy ដើម្បី copy ទូរស័ព្ទចាស់ទៅទូរស័ព្ទថ្មីពុកម៉ែបងប្អូនវាមានភាពងាយស្រួលដែរទេនៅត្រង់កន្លែងនេះពុកម៉ែបងប្អូនវាទា password ពុកម៉ែបងប្អូនវាទា password Google account វាកំពុងតែធ្វើការ copy ចូលហ្នឹងអញ្ចឹងសម្រាប់នេះ password គឺពុកម៉ែបងប្អូន Google account របស់ពុកម៉ែបងប្អូនប្រកាសជាដឹងហើយអញ្ចឹងដាក់វាមកហើយចុច nick បន្តទៅទៀតទៅវានឹងធ្វើការបន្តទៅទៀតដែរពុកម៉ែបងប្អូនណានេះពុកម៉ែបងប្អូនបន្តមកគឺយើងចុចទៅតាមហ្នឹងមកហើយបន្តមកយើងធ្វើការរងចាំហើយអានេះសម្រាប់ពុកម៉ែបងប្អូនដែលមាន Google account មួយអត់បាច់ចុចទៀតតែកន្លែងហ្នឹងគឺវាទៅដល់ហ្មងតែសម្រាប់នៅក្នុងទូរស័ព្ទខ្ញុំនេះគឺមាន Google account ចំនួន3ទៅ4នោះអញ្ចឹងគឺវាទេអញ្ចឹងរហូតនេះពុកម៉ែបងប្អូនឥឡូវវាចូលហើយពុកម៉ែបងប្អូនយើងធ្វើការ nick មកអញ្ចឹងដំណាក់កាលនេះគឺចង់បញ្ចប់វាហើយពុកម៉ែបងប្អូនគឺសម្រាប់ការដោះ Google account មួយនេះគឺមានតែប៉ុណ្្នឹងទេឥឡូវយើងទូរស័ព្ទដែលចាស់នេះគឺយើងបានប្រើប្រាស់រួចរាល់ហើយពុកម៉ែបងប្អូនគឺវាអស់ទូនាទីហើយអ្វីដែលយើងនៅធ្វើនេះគឺនៅធ្វើជាមួយទូរស័ព្ទថ្មីហ្នឹងហើយពុកម៉ែបងប្អូនសម្រាប់ពុកម៉ែបងប្អូនដែលអត់ទាន់បាន subscribe ជួយ subscribe វីដេអូមួយផង like share ដើម្បីជួបគ្នានៅវីដេអូក្រោយៗណាមកឥឡូវយើងធ្វើការ copy ពី Google account ទូរស័ព្ទចាស់ចូលទូរស័ព្ទថ្មីបានហើយយើងធ្វើតាមកម្មវិធី clone របស់យើងបន្ទាប់មកគឺយើងត្រូវធ្វើការនេះពុកម៉ែបងប្អូនយើងធ្វើការ start ម្ដងទៀតយើងធ្វើការចុចទៅតាមអ្វីដែលវាត្រូវការហ្នឹងមកហើយសម្រាប់កន្លែងនេះគឺអត់មានបញ្ហាអីទេពុកម៉ែបងប្អូនព្រោះអីសម្រាប់ Google account នេះគឺយើងធ្វើការដោះរួចរាល់ហើយវាគ្រាន់តែឲ្យយើងចុចដើម្បី activate ទៅដល់មនុយទេពុកម៉ែបងប្អូនអញ្ចឹងពុកម៉ែបងប្អូនចុចតាមការគួរមកនៅត្រង់ហ្នឹងអត់អីទេអត់មានបញ្ហាអីទេណាយើងចុច skip ចុចទៅតាមអ្វីដែរ program តម្រូវឲ្យចុចទៅអត់អីទេណានៅត្រង់ហ្នឹងអញ្ចឹងសម្រាប់វីដេអូមួយនេះគឺមានតែប៉ុណ្្នឹងទេពុកម៉ែបងប្អូនជាចុងក្រោយពុកម៉ែបងប្អូនកុំភ្លេចជួយចុច subscribe channel follow page like share ដើម្បីជួបគ្នានៅវីដេអូក្រោយហើយសម្រាប់ពុកម៉ែបងប្អូនដែលអត់ទាន់បាន subscribe ពុកម៉ែបងប្អូនសូមជួយចូល subscribe ហើយដាក់រូបកណ្ដឹងមួយផងពុកម៉ែបងប្អូនដើម្បីយើងជួបគ្នានៅវីដេអូក្រោយៗទៀតហ្នឹងហើយពុកម៉ែបងប្អូនសម្រាប់ Vivo Y17s ដែលវាមានបញ្ហាជាប់ Google account យើងត្រូវបានដោះស្រាយបានជោគជ័យ 100% ហើយអញ្ចឹងនៅក្នុងវីដេអូនេះគឺមានតែប៉ុណ្្នឹងទេជាចុងក្រោយសម្រាប់ពុកម៉ែបងប្អូនអត់ទាន់បាន subscribe ជួយ subscribe វីដេអូមួយផងដូចជា like share ដើម្បីជួបគ្នានៅវីដេអូក្រោយៗទៀតអរគុណជំរាបលា